មនុស្សភពកាយមានពិតហើយមានទំនាក់ទំនងជាមួយមនុស្សលើផែនដីនេះគឺជាការអះអាងរបស់លោក Edgar Mitchell អតីតកម្ពុជាអាកាសចររបស់ NASA និងជាមនុស្សទី6ដែលបានឈានជើងទៅដល់ឋានព្រះច័ន្ទអ្នកអាកាសចរ Edgar Mitchell នេះនិយាយថាមនុស្សភពកាយមានក្បាលធំនិងភ្នែកធំធំ Mitchell អាយុ77ឆ្នាំដែលជាមនុស្សម្នាក់ដែលបានឈានជើងទៅដល់ឋានព្រះច័ន្ទជាមួយនឹងយាន Apollo 14ក្នុងឆ្នាំ1971បាននិយាយដូចខាងលើក្នុងកិច្ចសម្ភាសន៍ជាមួយនឹងវិទ្យុ Carrier ប្រទេសអង់គ្លេសកាលពីឆ្នាំ2008មេតឆែលឲ្យដឹងថាមនុស្សភពកាយគឺមានពិតប៉ុន្តែត្រូវបានបណ្ដារដ្ឋាភិបាលបិទបាំងអស់រយៈពេល60ឆ្នាំកន្លងមកហើយមេតឆែលថ្លែងថាខ្លួនកំពុងបង្ខើបឲ្យដឹងនៅនឹងបិទបែងលាក់បាំងការពិតនេះប៉ុន្តែរឿងនេះត្រូវបានលាក់បាំងអតីតអាកាសចររបស់ NASA រូបនេះបានប្រាប់ថាគាត់ដឹងអំពីវត្តមានរបស់ UFOដែលបានមកកាន់ផែនដីក្នុងអំឡុងដែលគាត់ធ្វើការនៅ NASA អ្នកអវកាសអាយុ77ឆ្នាំនេះបានអះអាងថា NASA មានទំនាក់ទំនងជាមួយមនុស្សភពកាយយោងទៅតាមការដឹងពីលោក Mitchell មនុស្សភពកាយមានរាងតូចតែភ្នែកនិងក្បាលធំលោកបានបន្តទៀតថាមនុស្សភពកាយមានរូបរាងដូចទៅនឹងការស្រមៃរបស់ក្រុមអ្នកផលិតភាពយន្តដែលមានរាងតូចតែភ្នែកនិងក្បាលធំតែគួរបញ្ជាក់ថាលោក Edgar Mitchell អាយុ77ឆ្នាំគាត់ជាមនុស្សម្នាក់ដែលបានឈានជើងនៅលើឋានព្រះច័ន្ទជាមួយនឹងយាន Apollo 14នៅក្នុងឆ្នាំ1971ចុងក្រោយលោកបានបញ្ជាក់ថាបច្ចេកវិទ្យារបស់មនុស្សយើងមិនអស្ចារ្យដោយបច្ចេកវិទ្យារបស់មនុស្សភពកាយនោះទេហើយថាមនុស្សនឹងអាចបាត់បង់ពីផែនដីបើសិនត្រូវមនុស្សភពកាយស្អប់ទាំងនេះពិតឬមិនពិតអាស្រ័យលើការគិតដោយពិចារណាអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត